កෘតិយសិលកជនដោយលោកអាដាមហេរតនាជំរុញឲ្យសិក្ខាកាមដែលបញ្ចប់វគ្ត្រូវតែ work hard វឹកវើលនិងរំលឹកនៅជំនីស្រាវជ្រាវក្របទម្លាក់និងក្របបាយចង្កោមឲ្យបានច្បាស់លាស់អាដាមហេរតនាបប្រតិភូរិទ្ធធភិបាលទទួលបន្ទុកអក្យនិយុនៃមជ្ឈមណ្ឌលសកម្មភាពកំចាត់មានកម្ពុជាមានប្រសាទកិត្តត្រឹមកិត្តពីចំនួនក្របបាយទម្លាក់ពេលលើយុទ្ធសក្នុងឆ្នាំ1900 65ដល់1973កម្ពុជាទទួលបាននូវក្របបាយទម្លាក់ពីលោកយុនហោះប្រមាណ2.7លានតោន ក្រោយគិតិសពតបត្តិការស្រាវជ្រាវរកឃើញក្របបែកបានទម្លាក់ពេលលើជនហោះចំនួន4ក្បៀស3លៀនតោនដែលបានធ្លាក់មកលើទឹកដីកម្ពុជាបន្ទាប់ពីធ្វើឡើងនៅក្នុងពិធីបិទវគ្គនិងបើកវគ្គថ្មីវគ្គវល់រំលឹកជំនាញស្រាវជ្រាវក្របបែកទម្លាក់និងក្របបែកចង្កោមនៅវិជាស្ថានបច្ចេកទេសកម្ចាត់មីនខេត្តកំពង់ឆ្នាំងនាព្រឹកថ្ងៃទី21ព្រឹកមណីអាដាមអកញ្ញយុស៊ីម៉ាបានបន្តផងដែរថាក្របបែកទាំងនោះបានទម្លាក់នៅកម្ពុជាមុនគេអឺ ដែលមាននៅក្នុងស្រុករមៀហើយស្រុកចន្ទ្រាខេត្តព្រៃវែង បិទណាស់ថ្ងៃនេះសិក្ខាកាមមួយក្រុមបានបញ្ចប់វគ្គសិក្សាជំនាញស្រាវជ្រាវគ្រប់ទម្លាក់និងក្របបាយចង្កោមចំណាយមួយក្រុមទៀតបានចូលរួមវគ្គបន្តដែលជាវគ្គថ្មីនិងសព្វសង្ឃតែជាតំពេញស្នងរុស្សីបន្តវិញពីពេលពួកម្ដាយរបស់ក្មួយក្មួយអាដាមហេរតនាក៏បានបន្តផងដែរថាការស្រាវជ្រាវរកព័ត៌មានរកប្រភពឲ្យបានច្បាស់លាស់អំពីតនេយនៃក្របបាយដែលបានទម្លាក់ពីលើយុធហោះរួមទាំងក្របបាយចង្កោមដើម្បីឈានទៅដល់ការចងក្រងតនេយជាក់លាក់បញ្ជូនមកអង្គរភា ជាពិសេសដើម្បីការងារនេះឲ្យមានភាពច្បាស់លាស់គ្រប់គ្រាន់តាមក្រុមនីមួយៗមានចំនួនរថយន្តបច្ចេកទេស drone GPS និងកុំព្យូទ័រជាដើមជាមួយគ្នានោះត្រូវសហការជាមួយអាជ្ញាធរភូមិឃុំស្រុកដើម្បីងាយស្រួលនៅក្នុងការអនុវត្តការស្ទាវជ្រាវចំពោះនីតិវិធីនៅក្នុងការស្ទាវជ្រាវត្រូវមានចំណេះដឹងឲ្យបានច្បាស់លាស់ធ្វើតិន្ន័យនៅលើបញ្ជីสนามទុកជាឯកសារលោកទៀមសុភ័ក្រ នាយកវិទ្យាស្ថានបច្ចេកទេសកម្មភាពកំពចាត់មានដែលហៅកាត់ថាស៊ីម៉ៈខេតកំពង់ឆ្នាំងបានដឹងថាសិក្ខាកាមបានបានបញ្ចប់វគ្គសិក្សារំលឹកជំនាញស្ដៅជ្រៀវទីតាំងទម្លាក់ក្របបៃចង្កោមមានសិក្ខាកាមចំនួន500អតិស្ស្រាយមានសិក្ខាកាមចំនួន56នាក់បរោះចំនួន48នាក់វគ្គសិក្សារំលឹកជំនាញស្ដៅជ្រៀវនៅទីតាំងទម្លាក់ក្របបៃចង្កោមនៅទីតាំងក្របបៃចង្កោមបានចែកបែងចែកជា4ទី1ការគូប្លង់ដោយ GPS ទី2ការប្រើប្រាស់ GPS ទី3 បាទជំនាញស្ rawValue GPS នឹងការប្រើប្រាស់ drone អឺចំនួន3សัปดาห์ហើយចំពោះលទ្ធផលនៃវគ្គនេះសិស្សទទួលបាននិទ្ទេសល្អណាស់ចំនួនរហូតដល់43អ្នកនិទ្ទេសល្អប្រ사7អ្នកនិងនិទ្ទេសល្អបង្គួរបាទចំនួនបាទ5អ្នកផងដែរទស្សនវិនិច្ឆ័យជនតាមរយៈព័ត៌មានថ្មីទស្សនវិនិច្ឆ័យជនតាមរយៈសេចក្តីប្រកាស បាទអព្ភដមៀនជំងឺផ្ដាសាយបាក់ស្័យទៅលើក្មេងអាយុ17ឆ្នាំបាទ